បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel Server នាំមកជូននៅវីដេអូថ្មីមួយទៀតហើយបាទនេះគឺជាវីដេអូទៅតែ update ថ្មីបាទវីដេអូ Nancy ឆសំឡក់ក្រុម Pink បាទ Blackpink មិនដាក់ផ្នែកកំពុងធ្វើឲ្យអ្នកគាំទ្រក្តៅក្រហាយខ្លាំងបាទប្រភពពីកូរ៉េខាងត្បូងកាលពីពេលថ្មីថ្មីនេះមានរឿងដ៏គួរឲ្យភ្ញាក់ផ្អើលនិងធ្វើឲ្យអ្នកគាំទ្រក្តៅក្រហាយយ៉ាងខ្លាំងនៅពេលដែលឃើញសកម្មភាពរបស់ Nancy ធ្វើទៅលើក្រុម Blackpink ទាំងកណ្ដាលឆាកបាទយ៉ាងណាមិញផ្អែកលើវីដេអូប្រមាណ71នាទីដែលបង្ហោះដោយកណ្ដាលមួយបានឲ្យដឹងថាគណៈពេលដែល Blackpink កំពុងតែនិយាយពាក្យអរគុណអ្នកគាំទ្រនៅពេលដែលខ្លួនទទួលបានពានរង្វាន់ប្រចាំសប្តាហ៍ស្រាប់តែក្នុងវីដេអូនោះបានចាប់សកម្មភាពរបស់ Nancy កំពុងឈរពីក្រោយក្រុម Blackpink ហើយប្រើផ្នែកសំឡក់សំឡឹងមកពួកគេផងដែរទោះបីជាយ៉ាងណាក្តីអ្នកគាំទ្រពិតជាងើយឆ្ងល់ខ្លាំងមែនទែនព្រោះថាហេតុអ្វី Nancy ប្រើកែវភ្នែកចម្លែកបែបនេះសំឡឹងមកលើក្រុមដែលទទួលបានជ័យជំនះទៅវិញក្នុងនោះដែរអ្នកគាំទ្រមួយចំនួនបានឈួលច្រមុះពេលឃើញ Nancy ធ្វើបែបនេះហើយពួកគេក៏បានបោះសម្ដីថាប្រហែលជា Nancy ប្រច្រណែនដែលក្រុមនាងមិនឈ្នះដោយក្រុមគេក៏ថាបានបាទតើប្រិយមិត្តទាំងអស់យល់យ៉ាងណាដែរបាទអាច comment ខាងក្រោមបានបាទចំពោះព័ត៌មាននេះគឺ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះសិនបាទសូមអរគុណបាទសូមជួយ Subscribe Channel Server ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតសូមអរគុណសូមជម្រាបលា